តារាដែលជួបគ្រោះថ្នាក់ចរាចរណ៍កាលពីយប់មិញហ៎យប់មិញអញ្ចឹងហ៎យប់មិញបាទថ្ងៃ5ឥឡូវមើលលោកសារដំអាចជំរាបសារបានរឿងនឹងខ្លះខ្លះយ៉ាងម៉េចដែរបាទសូមអញ្ជើញបាទរាជធានីភ្នំពេញបរិសម្នាក់ដែលគេស្គាល់ថា Pressy Boy ឬជាតារាសម្ដែងព្រមទាំងជាពិធីករទូរទស្សន៍ដែលមានឈ្មោះបោះសម្លេងនោះគឺលោកញ៉ាំសកុនបាទណែបានរងរបួសក្នុងឧបទ្ទហេតុគ្រោះថ្នាក់ចរាចរណ៍បានជន់ហើយលដរទៅបុកក្បាលនេះពុះចែកទ្រូងផ្លូវបណ្ដាលឲ្យបាក់ទ្រូងផ្លូវបាទរប៉ាត់របាយអស់ពី3កង់ទៀតចេញពីផ្លូវបាទរីឯរថយន្តវិញរងការខូចខាតផ្នែកខាងមុខយ៉ាងបំណំនិងបណ្ដាលឲ្យលោកញ៉ាំសកុនរងរបួសផងដែរនោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗផងដែរឧបទ្ទហេតុគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងពីវេលាម៉ោង10:50 នាទីយប់ថ្ងៃទី5ខែសីហាឆ្នាំ2018បាទត្រង់ផ្លូវបំបែកជា4ស្ទប់ផ្លូវមកស៊ីតុងកែងផ្លូវ193បាទស្ថិតក្នុងទួលស្វាយព្រៃ2សង្កាត់ទួលស្វាយព្រៃ2នេះបាទខណ្ឌចំការមករាជធានីភ្នំពេញបាទបាទប្រភពពីសាកសីក្បែរកន្លែងកើតហេតុផ្ទាល់បានរៀបរាប់ប្រាប់ភ្នាក់ងារ TNM ឲ្យដឹងថាបាទនៅមុនពេលកើតហេតុគាត់បានឃើញបុរសម្នាក់ដែលស្គាល់ថាជាលោកញ៉ាំសុគន្ធតាជា Pressy Boy និងជាតារាសម្ដែងថែមទាំងជាពិធីករទូរទស្សន៍ម្នាក់ដែលមានឈ្មោះបោះសម្លេងក្នុងវិស័យសិល្បៈដែរនោះបានបើករថយន្ត Mack Highlander មួយគ្រឿងពណ៌ស្កតពាក់ស្លាកលេខភ្នំពេញ 2AK5321 ធ្វើដំណើរតាមផ្លូវម៉ៅស៊ីតុងទិសដៅពីកាតាលិចក្នុងល្បឿនយ៉ាងលឿនលោកមកដល់ចំណុចកើតហេតុមិនដឹងមូលហេតុយ៉ាងម៉េចក៏ស្រាប់តែឃើញរថយន្តរាជជង្គត់ទៅបុកក្បាលនេះពុះចែកផ្លូវពេញទំហឹងតែម្ដងបណ្ដាលឲ្យបាក់ទ្រូងផ្លូវរបបរបាយអស់ពីបីកង់បាទរីឯរថយន្តវិញរងការខូចខាតផ្នែកខាងមុខយ៉ាងបំណំសាកសីខាងលើបន្ថែមទៀតថាចំណែកលោកញ៉ាំសុគន្ធវិញនោះបានរងរបួសផងដែរដោយផ្លោងក្បាលបុកក្បាលនិងកញ្ចក់រថយន្តហើយត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមភ្លាមផងដែរបាទបាទតាមការប្រាប់ពីសមត្ថកិច្ចមូលដ្ឋានបានឲ្យភ្នាក់ងារកម្ពុជាទាន់ហេតុការយើងដឹងថាដែលអ្នកបើករថយន្តមិនទាន់ស្គាល់អត្តសញ្ញាណច្បាស់នៅឡើយទេព្រោះពេលកើតហេតុភ្លាមភ្លាមនោះអ្នកបើកបរត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាត់ហើយទើបសមត្ថកិច្ចចុះមកដល់កន្លែងកើតហេតុបច្ចុប្បន្នក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់កន្លែងកើតហេតុរួចតាក់ទងទៅកាន់សមត្ថកិច្ចជំនាញចុះមកវាស់វែងនិងស្ទូយករថយន្តទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននៃរាជធានីភ្នំពេញដើម្បីរងចាំភាគីម្ចាស់រថយន្តមកដោះស្រាយសងការខូចខាតទ្រព្យសម្បត្តិរដ្ឋតាមនីតិវិធីច្បាប់ប៉ុន្តែតាមស្ដាប់ទៅលោកសកុននឹងគាត់អ្នកជិះបើកអរេគាត់អ្នកជិះទេអូអ្នកជិះទេបាទអ្នកជិះអញ្ចឹងអ្នកជិះជាមួយហើយមានអ្នកបើកបងអ្នកទៀតនៅក្នុងរបាយការណ៍នេះបាទខ្ញុំឃើញលោកអសនដំធ្វើសេចក្ដីរាយការណ៍មិញទៅជាខ្ញុំស្មានថាគាត់អ្នកបើកបាទបើគាត់អ្នកបើកគាត់ត្រឹមតែអ្នកជិះវាអត់មានបញ្ហាទេបាទមិនអញ្ចឹងបាទអញ្ចឹងអ្នកដែលបើកត្រូវតែទទួលការខុសត្រូវរឿងហ្នឹងហើយឡាននឹងឡានរបស់អ្នកណាឡានរបស់លោកសកុនគាត់ត្រូវតែចាប់យកទៅត្រូវតែស្ទូចយកទៅទៅស្នងការហើយមិនចឹងបើឡានលោកសកុនប៉ះពាល់ខូចខាតសម្បត្តិរອບចឹងលោកញ៉ាំសកុនជាអ្នកសងការខូចខាតនេះហើយព្រោះជាឡានព្រោះជារថយន្តរបស់គាត់បាទហេបើគាត់មិនដោះស្រាយអានឹងធ្វើម៉េចច្បាប់ធ្វើទៅតាមនីតិវិធីទៅប៉ុន្តែចូលរួមសោកស្ដាយផងលោកតាមពិតខ្ញុំស្គាល់គាត់ស្គាល់គាត់យូរដែរទៅហើយជំនាន់ដែលខ្ញុំធ្វើកិច្ចការនៅទូទុះមួយបាទឥឡូវត្រឡប់មកវិញហើយសូមឲ្យមន្ត្រីទាំងអស់សូមជួយពង្រឹងនៃការងារដែលបងប្អូនយើងជិះទៅបុកបកូលបុកដើមឈើត្រូវផាកពីនេះយ៉ាងម៉េចបាទប៉ុន្តែបើដើមឈើធ្លាក់ប្រកាសលើរថយន្តវិញសាលាក្រុងឬក៏មន្ត្រីសាធារណការត្រូវដោះស្រាយព្រោះអីដើមឈើហើយនឹងបកូលភ្លើងហើយនឹងគេហៅក្តារពុះ
ធុងធុងផ្លូវនោះបាទធុងបាទនឹងក្រោមការគ្រប់គ្រងរបស់មន្ទីរសាធារណការមិនចឹងទេអញ្ចឹងត្រូវលោកត្រូវទទួលការដោះដូរខ្ញុំលឿងកាមុនអឺដូចនៅតាមផ្លូវអង្គឌួងមិនអីភ្លៀងខ្លាំងខ្យល់ខ្លាំងបាក់មេឈើមកអឺធ្លាក់មេឈើមួយចំឡានហើយឮថាខាងមន្ត្រីគេអត់ដោះស្រាយឲ្យគឺថាហើយអានឹងអ្នកឯងចតឡានចតឡានអត់ដឹងបាទទៅអញ្ចឹងប៉ុន្តែបើបាត់ដើមឈើខាងមន្ត្រីសាធារណការប្តឹងបាទបើអត់សងបាទបើបាត់ដើមឈើនៅមុខផ្ទះបាទឬក៏រកឃើញបាទរកឃើញមូលហេតុណាមួយដែលម្ចាស់ផ្ទះកាប់ឈើឬក៏ធ្វើឲ្យឈើដើមឈើនោះស្លាប់ឬក៏បាក់ដោយដោយដោយការណាមួយអញ្ចឹងណានេះជាតក្កល័យកមួយថាបើយើងធ្វើខុសយើងទទួលការខុសត្រូវបើប្រជាពលរដ្ឋយើងអត់ដឹងសោះត្រូវតែសងឡានត្រូវតែដោះដូរតម្លៃឡានដែលខូចខាតនឹងឲ្យប្រជាពលរដ្ឋប៉ុន្តែបើប្រជាពលរដ្ឋលោកបើកទៅបុកទ្រព្យសម្បត្តិរដ្ឋត្រូវតែសងតាមតម្លៃជូនរដ្ឋដែលជំរាបជូនអញ្ចឹងរឿងយើងអស់ត្រឹមនឹង